ប្រទេសកម្ពុជា ជាដែនដីពោរពេញទៅដោយវប្បធម៌អរិយធម៌ដ៏សម្បូរបែប ជាប្រទេសតូច តែជាជាតិសាសន៍មួយដែលពោរពេញដោយក្តីមេត្តា ភាពស្មោះត្រង់មានសន្តានចិត្តល្អដែលបានចាក់ឫសយ៉ាងជ្រៅក្នុងស្មារតីរួមតែមួយ ជាមួយនឹងដួងព្រលឹងវីរភាពនៃប្រជាជាតិដ៏យូរអង្វែងមួយនេះ កម្ពុជាធ្លាប់ឆ្លងកាត់ក្នុងភ្លក់ភ្លើងសង្គ្រាមជាច្រើនលើកច្រើនសារពីអតីតកាល តែស្មារតីរឹងប៉ឹងនៃប្រជាជនខ្មែរតែងតែបន្តជំនះក្រោកឈរដើរឆ្ពោះទៅមុខមិនរញរាជាមួយក្តីស្រឡាញ់ចំពោះសន្តិភាព ការរួបរួម និងស្មារតីស្នេហាជាតិសាមគ្គីឯកភាពជាតិតែមួយធនាគារ PPC Bank ឈរជាមួយប្រទេសកម្ពុជាឈរជាមួយសន្តិភាព។